ព្រឹកហ្នឹងក្រុមគ្រួសារខ្ញុំហ្នឹងនាំគ្នាធ្វើផាក់ឡូវប៉ុន្តែផាក់ឡូវហ្នឹងផាក់ឡូវ European ផាក់ឡូវទេផាក់ឡូវងាយងាយស្រួលស្រួលមិនដូចផាក់ឡូវនៅស្រុកខ្មែរទេផាក់ឡូវនេះគឺលាយតាំងពីពោះជ្រូកពោះគោហើយនិងក្បាលជ្រូកប៉ុន្តែក្បាលជ្រូកហ្នឹងបានប្រលះហើយហើយហើយខ្ញុំក៏មានគ្រឿងចង់100មុខនោះគ្រឿងនោះស្អីក៏មានដែរគ្រឿងនឹងមានតាំងទឹកស៊ីអ៊ីវខាប់ទឹកស៊ីអ៊ីវធម្មតាហើយនឹងអឺក្របម្រេចហើយនឹងជីវ៉ាន់ស៊ុយប៉ុន្តែអាហ្នឹងយកទាំងរឹសតែម្ដងហើយរួមទាំងគល់ក្រៃហើយនឹងម្សៅស៊ុបដុំកណោហើយនឹងស្លឹកក្រូចសើចហើយនឹងឈើជាឈើអែមហើយអានេះនឹងខ្ញុំមានស្ករអានេះខ្ញុំមិនដឹងគេហៅផ្កាអីទេផ្កាច័ន្ទអត់ច្បាស់ទេអាមួយនេះគឺផ្កាច័ន្ទអាហ្នឹងច្បាស់ហ្មងផ្កាច័ន្ទអាហ្នឹងគេហៅ clove ហើយនឹងអាហ្នឹងខុកជាមួយ Coca-Cola ហើយសាច់ហ្នឹង5គីឡូកន្លះរួមទាំងអស់ហ្នឹងហើយពួកយើងខុកហ្នឹងខុកជាមួយ Coca-Cola ទេមិនមែនខុកយក Coca-Cola ជាម្ហូបដើម្បីជួយជំនួយគ្រឿងកុំឲ្យវាធំក្លិនពោះគោហើយនឹងក្លិនពោះជ្រូកហ្នឹងវាជួយក្លិនបានល្អណាស់អាខុកនោះហើយបើបងប្អូនណាត្រូវការចង់ខុករៀនធ្វើអាចតាក់ទងមកតាម page របស់ខ្ញុំក៏បានអានោះគ្រាប់ជីវ៉ាន់ស៊ុយត្រូវតែដាក់គ្រាប់ជីវ៉ាន់ស៊ុយដែរមិនអត់ដាក់ទេអានេះម្សៅឈើអែមផងអានេះមកដុំដុំកណោសាច់មាន់អឺសាច់មាន់ដុំកណោយើងហ្នឹងណាអាហ្នឹងវាជួយឲ្យល្អអាហ្នឹងមិនចាំបាច់ដាក់ទឹកត្រីដាក់អំបិលទេដាក់តែប៉ុណ្្នឹងគឺប្រៃល្មមតែម្ដងផ្អែមប្រៃល្មមហើយនេះអឺប៉ាប៉ាខ្ញុំហ្នឹងគាត់ដាក់ជីវ៉ាន់ស៊ុយក្រាលខាងក្រោមហើយបន្ទាប់មកគាត់ដាក់គល់ក្រៃក្រាលខ្លាចអត់ឃើញមុខប្តីថតមុខប្តីមុនសិនអត់ដាក់ឲ្យបងប្អូនឃើញអឺគល់ក្រៃទេឥឡូវហ្នឹងបានគាត់ចាក់លឹកក្រូចសើចហើយលឹកក្រូចសើចហ្នឹងនៅមានជាប់បន្លានៅនឹងទៀតហើយគាត់ខំបេះបន្លាវាចេញកុំឲ្យអឺជាប់មាត់ហើយអានេះគាត់រោយគ្រាប់ជីវ៉ាន់ស៊ុយនឹងហើយគាត់បេះវាមានបន្លាហើយអានេះគាត់ដាក់ដុំកណោយើងហ្នឹងហើយអាហ្នឹងប៊ីចេងដាក់ប៊ីចេងអាហ្នឹងស្ករសត្រូវតែមានស្ករសបន្តិចព្រោះឲ្យ Coca-Cola វាអត់សូវផ្អែមឲ្យគ្រប់គ្រាន់ហើយអានេះគេហៅ clove ខ្មែរខ្ញុំអត់ដឹងគេហៅអីទេអានេះ star ឬមួយក៏អឺអានេះគ្រាប់ម្រេចហើយអានេះ cinnamon ឬមួយម្សៅឈើអែមហើយនឹងឈើអែម2ដុំហើយអានេះទឹកស៊ីអ៊ីវធម្មតាឬមួយទឹកស៊ីអ៊ីវអូ sorry អានេះទឹកស៊ីអ៊ីវខាប់មុនដំបូងអានេះទឹកស៊ីអ៊ីវយើងធម្មតាញ៉ាំបាយធម្មតាហ្នឹងហើយហើយគាត់ក៏ចាប់ផ្ដើមដាក់ពោះជ្រូកចូលហើយគាត់ត្រៀបចឹងទៅហើយបងប្អូនក៏មកកាន់ឃើញគាត់ដាក់ដៃដាក់ដៃចឹងប្តីខ្ញុំដោះសាប៊ូយកច្រាស់ដោះទៀតណបានអាងទៅហូបខ្លួនឯងមិនខ្វល់ទេមិនបានដាក់លក់ទេតែអញ្ចឹងគាត់អាចដាក់ដៃបានតែដៃគាត់ដោះស្អាតហើយដោះសាប៊ូដោះអីច្បាស់លាស់របស់គាត់ណាកញ្ចក់សឹកដោះជ្រក់រះដោះច្រាស់ជាមួយនឹងសាប៊ូនិងសស្គុះស្បែកគាត់នឹងសអស់ទាស់មើលទៅហ្នឹងហើយមួយគាត់ត្រៀបត្រៀបដូចក្រែអាហ្នឹងគេហៅពោះគោសនុកខ្មុំអាដែលគាត់ដាក់ពីលើហ្នឹងអាហ្នឹងក្បាលជ្រូក ប៉ុន្តែខ្ញុំប្រលះវាទៅខ្ញុំកាត់ទៅស្រុះវាសិនកុំឲ្យវាធំឆ្អាបអឺធំក្លិនឆ្អែវព្រោះជ្រូកនៅញូហ្សេឡង់នេះវាឆ្អែហើយគាត់ចាប់ផ្ដើមចាក់ Coca-Cola ចូលនេះនេះហើយ Coca-Cola ជួយបានច្រើនណាជួយឲ្យពោះជ្រូកនឹងអត់ធំក្លិនទេអឺវាជួយឲ្យមានរសជាតិឆ្ងាញ់ទៀតសាច់អត់ផ្អែមទេអត់ផ្អែមតាតាមតែយើងគិត Coca-Cola ហ្នឹងវាផ្អែមប៉ុន្តែវាពេលយើងស្ងោរទៅវាអស់ជាតិផ្អែមវាអត់សូវផ្អែមទេញ៉ាំទៅល្មមដាក់ជាមួយទឹកជ្រលក់ថែមហើយបងប្អូនមិនបាច់ចាំដាក់ទឹកថែមទេអាហ្នឹងយើងខុកអញ្ចឹងតែម្ដងហើយយើងខុកវាហើយអឺដាក់វាទៅបើរៀងរៀងយើងឆែកវាមើលទៅបើវារៀងស្ទើរទឹកបន្តិចទៅយើងថែមទឹកតន្ទីទៀតទេព្រោះអីយើងអត់ត្រូវការទឹកច្រើនទេហើយអានេះខ្ញុំភ្លេចខ្ទឹមមានខ្ទឹមស2មើមខ្ទឹមក្រហម5មើមហើយខ្ទឹមហ្នឹងក៏ជួយឲ្យមានរសជាតិផ្អែមណាខ្ទឹមក្រហមហ្នឹងវាជួយឲ្យមានជាតិផ្អែមនៅក្នុងសាច់ទៀតណាហ្នឹងឡែហ្នឹងហ្នឹងគាត់តរៀបគាត់ខ្លាចវីដេអូថតអត់ស្អាតណាវីដេអូហ្នឹងថតស្អាតហើយស្រាប់ហើយប៉ុន្តែគាត់រៀបទៅគាត់ខ្លាចថតអត់ស្អាតអញ្ចឹងគាត់ត្រូវតែធ្វើអញ្ចឹងអឺប្រុសម៉ៅយើងឥឡូវនេះឆ្អិនហើយខុកសាច់ហ្នឹងល្មមគឺត្រូវការចំណាយអស់តែ1ម៉ោង10នាទីទៅ1ម៉ោង20នាទីល្មមឆ្ងាញ់ញ៉ាំម្ដងអឺគាត់ញ៉ាំឆ្ងាញ់យើងស្ទើរផ្អែមបន្តិចបើអ្នកបងប្អូនណាចង់ញ៉ាំផ្អែមថែមស្ករបន្តិចទៅប៉ុន្តែពួកយើងមិនថែមទេអាម៉មហើយហើយខ្ញុំមិនបានបង្ហាញពីរបៀបខ្ញុំធ្វើទឹកជ្រលក់នៅឡើយទេចាំពេលក្រោយចាំខ្ញុំបង្ហាញរបៀបធ្វើទឹកជ្រលក់ហើយនេះថតខ្ពស់ពេកមើលអត់ស្អាតហងហើយសាឡាត់នេះសាឡាត់អឺសាឡាត់ស្រួយនឹងចង្ហាន់ចង្ហាន់បោះលោករៀបចំចង្ហាន់កេនលោកហើយលោកឆាន់នេះហើយយើងច្បាច់ក្រូចឆ្មាថែមលើអាទឹកត្រីយើងព្រោះអីទឹកត្រីរបស់ខ្ញុំនោះវាអត់សូវជូរអញ្ចឹងថែមក្រូចឆ្មាបន្តិចទៅជ្រលក់ទៅអេមានអីគួរសមដែរព្រោះយើងគ្មានសមត្ថភាពទៅដល់ស្រុកខ្មែរមានតែញ៉ាំម្ហូបធ្វើ